ថ្ងៃនេះមានគ្រឿងខ្លែង3ត្បិតតែយើងឃើញប្រធានបទរៀងវែងតែខ្ញុំចង់និយាយគ្រឿងខ្លែង3សំខាន់សំខាន់ខ្លីៗទី1លុយខ្ញុំទើបតែនិយាយពីប្រធានបទលុយកាលពីម្សិលមិញថ្ងៃនេះស្រាប់តែផ្ទុះការអំពើហិង្សាកាប់សម្លាប់មកចាស់បំណុលទៅខ្ចីលុយដល់ផ្ទះទៅស្លាប់នៅក្នុងថ្លុកឈាមគឺវាខ្ញុំចង់លើករំលឹកឡើងវិញលុយគឺជាអាវុធមុខពីរវាជាឋាននរកហើយវាក៏ជាឋានសួគ៌សម្រាប់យើងដែរបើយើងប្រើវាបានត្រឹមត្រូវខ្ញុំមិននិយាយរឿងបាតុភូតសង្គមបកគលព្រោះណាដែលមានកើតនៅក្នុងប្រទេសកម្ពុជាឬប្រទេសដទៃទេខ្ញុំនិយាយជាទូទៅកាលពីម្សិលមិញលុយសម្លាប់មនុស្សសាហាវជាងអ្វីអ្វីទាំងអស់មានពេលខ្លះសម្លាប់រហូតដល់រាប់ពាន់រាប់លានអ្នកក៏មានដែរខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តទូរទស្សន៍សោណារាអ្នកដែលនិយមតាមដានទូរទស្សន៍សោណារានឹងថៃជូបានណេះចង់ចែកចម្លែកនៅចំណេះដឹងខ្លះខ្លះទី1មិនមែនយើងស្អប់លុយហើយសម្បត្តិមានត្រូវដុតលុយចោលឬក៏ឈប់ចាយលុយឬក៏ឈប់ចង់បានលុយនោះទេត្រូវតែខិតខំប្រឹងប្រែងរកស៊ីធ្វើការដើម្បីកសាងហិរញ្ញវត្ថុគ្រួសារឲ្យល្អអានេះទី1នេះមិនមែនជំទាស់ជាមួយលុយទេមានលុយកាន់តែច្រើនកាន់តែល្អបើយើងចេះប្រើប្រាស់វាកុំឲ្យលុយខ្លាយទៅជាទីសយើងឲ្យវាជាទីសកលរបស់យើងខ្មែរប៉ុន្តែកុំឲ្យយើងជាទីសកលរបស់លុយចឹងទី1ខ្ញុំមិនមែននិយាយឲ្យបងប្អូនឈប់ស្រឡាញ់លុយទេត្រូវតែប្រឹងប្រែងរកស៊ីធ្វើការដើម្បីនេះរឹងមាំហិរញ្ញវត្ថុខ្មែរហូបទី2យើងជាពិសេសខ្ញុំចង់និយាយសំខាន់រឿងលុយនិងមិត្តភ័ក្តិលុយនិងការរអានរឿងលុយដែលមានរឿងរាប់ពាន់ទៀតខ្ញុំមិនចង់និយាយទេព្រោះនរណាណាក៏មើលឃើញដែរខ្ញុំចែករំលែករឿងគីមលីយូបងប្អូនខ្ញុំនិយាយទៅបងប្អូនគឺជឿមិនជឿនេះជារឿងបងប្អូនមិនមែនខ្ញុំនៅស្រុកបារាំងឬខ្ញុំនៅស្រុកអង់គ្លេសទេណាកាលពីខ្ញុំនៅស្រុកខ្មែរអ្នកចាប់លុយសោនតារាប្រហែលជាមិនក្រោម1000ដុល្លារទេបងប្អូនជឿអាយអត់ក្រោម1000ដុល្លារអ្នកចាប់លុយសួរថាខ្ញុំមានដែលទាទេអេខ្ញុំទាដែរណ៎ណែប៉ុន្តែភាពច្រើនអត់បងប្អូនអីចុះលោកគ្រូចិត្តល្អមែនវាមិនដែលមានពីណាចាប់បងប្អូនណាមិត្តភក្តិខ្ញុំធ្លាប់មានរឿងធំមួយមែនទេមានរឿងធំត្រង់ថាយើងនៅក្រក្រនេះគ្នាខ្ញុំនៅស្រុកខ្មែរគេខ្ចីម៉ូតូខ្ញុំទៅទិញម្ហូបទៅនៅស្រុកនៅរៀនហ៎គេយកទៅប្រចាំបាក់ហើយទៅសម្លាប់គេមិនកើតបងខ្ញុំអត់អីទេអត់ទៅបានមានតែយើងទៅលក់បងប្អូនអត់អីជីទៅធ្វើការអានេះខ្ញុំនិយាយរឿងមួយប៉ុន្តែបងប្អូនណាខ្ញុំនៅតែ
និយាយរឿងមួយគឺរាប់អានមិត្តភាពនិងខ្ចីលុយតែខ្ញុំនិយាយរឿងខ្លួនឯងនេះគាត់តែជាការចែករំលែកមកពិសោធន៍ថារហូតដល់យុវជនអ្វីជាតៃមានអ្នកជាប់ពាក់លុយខ្ញុំរហូតមកទល់ឥឡូវនៅស្រុកខ្មែរជាង1000ដុល្លារខ្ញុំនិយាយតែយ៉ាងហើយខ្ញុំនិយាយមុខសៅទេមិនថាមិនរស់លុយអត់ត្រួតត្រាខ្ញុំបានទេមានរឿងខ្លះដែលកើតហើយគឺខ្ញុំវាត្រូវតែកើតតែដោះអាចចេញមកផ្លេចចោលជាពិសេសដែលអាចច្រើនជាងគេគឺគេយកម៉ូតូខ្ញុំទៅលក់ទៅប្រចាំថាមានសមអីបានទេបាត់បើខ្ញុំទៅវាយទាត់ធាក់គាត់កើតអត់មានរឿងប៉ិតមួយណារឿងប៉ិតអានេះអាចធំជាងគេប៉ុន្តែរឿងតូចតូចខ្ញុំនិយាយទៅដៃបោកទៅខ្ញុំអង្គុយមុននឹងខ្ញុំនិយាយនេះណាខ្ញុំអង្គុយគិតថាខ្ញុំអង្គុយមុនផ្សាយផ្ទាល់ហ្នឹងហើយជាអង្គុយនេះចុចតាំងពីខ្ញុំធ្វើការមកនៅស្រុកខ្មែរទេមិត្តភក្តិគឺខ្ញុំអត់ឲ្យខ្ចីលុយទេមិនឲ្យខ្ចីលុយទេអានេះជាចរិតខ្ញុំមួយម៉េចតាំងពីខ្ញុំមានបទពិសោធន៍ខ្ញុំមិនឲ្យខ្ចីលុយហើយខ្ញុំប្រាប់បងប្អូនថាកុំឲ្យមិត្តភក្តិនិងមនុស្សរាប់អានមិនសំដៅទៅលើមិត្តភក្តិទេមិត្តភក្តិនិងមនុស្សរាប់អានកុំឲ្យខ្ចីលុយឲ្យសោះបើទល់ឲ្យខ្ញុំមានគេខ្ចី100តាំងពីនៅធ្វើគ្រូហ្នឹងមានគ្រូនៅជាប់តាក់លុយខ្ញុំតាតែខ្ញុំនៅមហាមរកម្មខ្ញុំនិយាយចឹងខ្ញុំមានលក្ខណ្ឌគាត់អីណាសុំទោសបើខ្ញុំអត់និយាយឈ្មោះផងមានគ្រូជាប់តាក់លុយខ្ញុំបងប្អូនយូសវណ្ធនពេលនេះខ្ចី100ចឹងទៅខ្ញុំអត់ទេខ្ញុំថាខ្ញុំមាន30ឬក៏ខ្ញុំមាន20មែនទេខ្ញុំមិនមែនថាឲ្យទេណាខ្ញុំថាឥឡូវខ្ញុំមានប៉ុណ្ណេះណេះយកទៅគេថាអើយអរគុណហើយចាំមើលតែអាទិត្យក្រោយពី2ថ្ងៃទៀតចាំឯងសងវិញខ្ញុំមិនដែលរំពឹងថាបានចង់បានទេបងអូនលេងពេងស្រោមែនទេខ្ញុំមិនដែលរំពឹងថាខ្ញុំចង់បានទេណាបើរអ្នកនឹងខ្ចីលុយខ្ញុំ50ខ្ចីលុយខ្ញុំ100ខ្ញុំមិនដែលឲ្យមិនដែលឲ្យមកហើយខ្ញុំជឿថាមនុស្សយើងនឹងមិនខ្លាចដោយសារតែយើងមិនឲ្យលុយខ្ចីទេមនុស្សត្រូវតែតល់ច្រកដើម្បីកើនប្រាជ្ញាខ្ញុំនៅមានជំនឿសូម្បីតែរហូតឥឡូវនេះមែនទេខ្ញុំអ្នកមិត្តភក្តិបងប្អូនក៏ដោយខ្ញុំអត់ឃើញអានឹងតល់ច្រកខ្ញុំលូកដៃទៅភ្លាមទេតល់តែតល់ច្រកណាស់ព្រោះតល់តែអ្នកនឹងដោះអីលែងចេញដោះអីលែងចេញឲ្យបណ្ដោយមែនទេខ្ញុំធ្លាប់មិត្តភក្តិខ្ញុំច្រើនណាស់ដែល20ដុល្លារ30ដុល្លារ20ដុល្លារ30ដុល្លារបើសរុបទៅណាបងប្អូនតែខ្ញុំរាប់ទៅជាង40ដងខ្ញុំរាប់ជាង40ដងជាងបានតែខ្ញុំថាជាង1000មានអ្នកថា10ដុល្លារអីចឹងទៅមែនទេ10ដុល្លារមាន20ដុល្លារអាចច្រើននេះគេ20ដុល្លារមែនទេហើយមិត្តភក្តិខ្ញុំនៅធ្វើគ្រូគួរដឹងថាខ្ញុំស្រួលណាស់ហាបានមែនតើសម្រាប់ហាបានណាឲ្យតែមានបើតើឲ្យខ្ចីទេបើថាសុំមកខ្ចី100ដឹងតែអត់ឲ្យតែហ្មងអញ្ចឹងមនុស្សណាស់ហើយខ្ញុំមិនដែលខ្វល់ខ្ញុំមិនដែលចិត្តទៅជាប់ជំពាក់ជាមួយអាលុយແນ່20ដុល្លារ30ដុល្លារសរុបទៅប្រមាណហ្នឹងអត់តែលីងសូនឈឹងរោងតួលើនេះចុះហេតុនេះបាននេះគ្រូយកមកនិយាយខ្ញុំនិយាយជាមេរៀននេះណាខ្ញុំអត់មានទៅនឹកចិត្តទៅជពាក់ទៅខឹងជាមួយអ្នកណាដែលបោកសូនតារ៉ែខ្ញុំអត់តែលីងសូននឹងបងប្អូនស្អាតស្ងប់ចិត្តប៉ុន្តែខ្ញុំជួយបងប្អូនដើម្បីឲ្យបងប្អូនហ្នឹងស្គាល់នៅពាក្យពីម៉ាក់ថាអ្នករាប់អាននិងមិត្តភក្តិកុំឲ្យខ្ចីលុយឲ្យសោះសុខចិត្តឲ្យតែម្ដងបើយើងមានទឹកឲ្យបើយើងមានច្រើន100ឲ្យ100ឲ្យមែនទេអានេះខ្ញុំគាត់និយាយចឹងរឿងមួយទៀតអានេះខ្ញុំនិយាយកើតពីនៅស្រុកខ្មែរទេចាំព្រះគុំគេ
ខ្ញុំមិនដែលឲ្យលុយអ្នកណាខ្ចីទេពេលដែលខ្ញុំមុនពេលដែលខ្ញុំមកដល់សុប្រាំងឬក៏នៅខ្ញុំទៅកាលខ្ញុំទៅអាមេរិកខ្ញុំទៅអាមេរិកណាមានអ្នកខ្ចីលុយខ្ចីលុយច្រើនមែនទែនខ្ញុំអត់មានលុយទេខ្ចីរហូតដល់ទៅ1000ដុល្លារមែនទេពីព្រោះគេត្រូវនេះពេញឡានខ្វះលុយណាពេញឡានខ្វះលុយប៉ុន្តែបងប្អូនណាខ្ញុំឲ្យគាត់200អានឹងច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្ញុំឲ្យ200ហ្នឹងតែឲ្យខ្ចីណាមិនថាឲ្យឲ្យប៉ុន្តែបើអត់សូមអត់ទេឲ្យប៉ុន្តែបើឲ្យ1000អត់ទេអើកាលនោះខ្ញុំជាប់បុកវគ្គខ្លីទៅសកលចលាអាមេរិកហ្នឹងមានបងប្អូនយើងគាត់ជូនតិចតួចទៅមានដែរបើអត់ឲ្យ20ដុល្លារហ្នឹងដែលមានដែរឲ្យគាត់200មែនទេរហូតមកទល់ឥឡូវនេះគ្មានដែរណានឹកនេះសងបងប្អូនមួយទៀតខ្ញុំមិនងាយមិនថាមិនដែលទេស្ទើរតែមិនដែលមិនងាយខ្ចីលុយណាមិនងាយទេបងបងប្អូនណាស្គាល់មិត្តភក្តិសូនរ៉ាមិនងាយទេអត់អលីងទេបងមែនទេស្ទើរតែអ្នកខ្លះស្គាល់សូនរ៉ាតាំងពីតូចមកដល់ពេលនេះមិនដែលឃើញទឹកខ្ញុំទឹកខ្ចីលុយណាអត់តែអលីងទេបងអញ្ចឹងបានតែខ្ញុំចង់លើករឿងព្រឹងខ្លាំងទី1នេះលុយគឺជាបិសាចនិងជាទេវតាណានេះលុយគឺវានិយមន័យច្រើនណាស់បើនិយាយឲ្យខ្លីទៅបណ្ដាវាអាចសម្លាប់យើងហើយវាអាចធ្វើឲ្យយើងខ្ទង់ខ្ទើនផងដែរដូច្នេះបងប្អូនត្រូវប្រយ័ត្នជាពិសេសបើចង់រាប់អានគ្នាបានយូរគឺកុំណែឲ្យគ្នាខ្ចីលុយឬកុំឲ្យអ្នករាប់អានខ្ចីលុយមួយទៀតបងប្អូនមិនមែនខ្លួនខ្ញុំទេគេមានគេសួរយោបល់ទេជាពិសេសរាប់អានគ្នាទំស្គាល់គ្នាក្នុង Facebook ខ្ចីលុយបងប្អូនជប់តាក់ទងតែម្ដងមនុស្សណានាក៏ទាល់ហើយនៅក្នុងប្រទេសកម្ពុជាណាបងប្អូនបងប្អូនជប់មនុស្សម្នាក់ទាល់ប៉ុន្តែបើសិនជាបងប្អូនជប់មនុស្សម្លៀនអ្នកនៅក្នុងស្រុកខ្មែរຕົកលំបាកគ្រប់គ្នាម្លៀនអត់ដូចគ្នាទេហើយបងប្អូនជួយអត់គ្រប់ទេណាមានគេសួរយោបល់សូនរ៉ាជាពិសេសប្រុសក៏គ្រូជាសួរទៅរណ្ដាកឹមគេតាក់ទងស្រីនៅក្នុង Facebook បងប្អូនណាស្រីនៅក្នុង Facebook ប្រុសក៏ដោយស្រីក៏ដោយយើងនិយាយស្មើភាពគ្នាបើអ្នកណាឆាតខ្ចីលុយខ្វះលុយពេលដែលរាប់អានគ្នាពេលដែលស្រឡាញ់គ្នាតអ្នកតំណងស្នេហាណាប្លុកតែម្ដងទៅបើមនុស្សប្រុសមិនបាច់ទៅស្រឡាញ់មនុស្សស្រីនឹងទេហើយបើមនុស្សស្រីបើមនុស្សប្រុសនឹងខ្វះលុយមិនបាច់ទៅស្រឡាញ់ទេមនុស្សបើកណ្ណាស្រឡាញ់គ្នារាប់អានគ្នាទាញយកលុយមកដាក់មុខប្រភពបញ្ហានឹងកើតមានហើយមនុស្សអត់មានមនោចេតនាអត់មានក្តីទេវិញហើយអ្នកនឹងអត់ដែលខ្លាយដូចអ្នកមានអ្នកក្រអ្នកមានពិតប្រាកដណាស់បងប្អូនគេភក្តីភាពណាស់គេអត់យកលុយជាសំខាន់នេះប៉ុន្តែមិនមែនមានន័យថាគេអត់លុយទេសុភាពលុយមានច្រើនណាស់មានអ្នកខ្លះប៉ុន្តែគេមិនយកអានឹងមកធ្វើជាសំខាន់អញ្ចឹងប្រុសក៏ដោយស្រីក៏ដោយបើថាតាក់ទងគ្នាតាម Facebook ឬទៅស្គាល់គ្នាសុំលុយអត់លុយខ្ចីលុយឈប់ឆ្លាញ់តែម្ដងទៅប្រៃចំិត share វីដេអូនេះទៅកាន់ប្រៃចំិតដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់បងប្អូនណាខ្ញុំមិនដឹងចរិតប្រុសមួយចំនួនណាទាមិនឲ្យមិនទាឲ្យព្រោះឆ្លាញ់មនុស្សស្រីណាមនុស្សស្រីដែលទាកិច្ចមិនផុតឲ្យម្ដងហើយឈប់តាក់ទងរហូតមានន័យថាមិនអាចបកកែងទេណាប៉ុន្តែបើទៀមទាគឺ
មិនអោយមានមនុស្សស្រីជាច្រើនដែលទទួលបានមរតកមានពេលខ្លះមនុស្សប្រុសអាណិតស្រឡាញ់មនុស្សប្រុសចំតាចាស់ចំអ្នកមានណាចឹងទៅនេះតកតងរកអានអត់មានតែឃើញទីមួយម៉ាត់ទេស្រាប់តែមនុស្សចូលចិត្តអោយទៅវិញបងប្អូនមនុស្សចូលចិត្តទៅអោយមនុស្សដែលមិនទៀមទាអីទៅវិញជាពិសេសប្រុសដែលរងជាមួយនឹងការញាំញីបោកប្រាស់ច្រើនពេកមនុស្សប្រុសខ្លះគាត់ទទួលរងស្រីបោកប្រាស់ច្រើនពេកណាអ្នកដែលមិនទៀមទាជាមួយគាត់បែរជាទៅជួយអ្នកនឹងវិញអានេះខ្ញុំនិយាយហ្នឹងគឺខ្ញុំនិយាយចិត្តសាស្ត្រសង្គមនេះខ្ញុំអត់មានចង់ប្រាប់បងប្អូនថានេះប៉ុន្តែមិនគេហៅថាទស្សនវិជ្ជាគេអត់ឲ្យយើងនិយាយនៃទូទៅទាំងអស់ទេគេត្រូវតែឲ្យនិយាយថាខ្លះព្រោះមិនមែនទាំងអស់ទេខ្លះណានេះយើងត្រូវដឹងតែចឹងពូសវណ្ណាខ្លះមនុស្សស្រីឬមនុស្សប្រុសដែលតាក់ទងស្គាល់គ្នាហើយខ្ចីលុយឈប់ស្រឡាញ់មិនបាច់ទេប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតលុយជាបិសាចលុយជាទេវតាលុយជាឋានសួគ៌លុយជាឋាននរកលុយជាឃាតករលុយជាអ្នកជួយលុយជាអ្នកថ្លៃថ្នូរលុយជាអ្នកថោកទាបលុយធ្វើឲ្យយើងខ្ពស់មុខលុយធ្វើឲ្យយើងអាម៉ាស់មុខនោណាដែលរកអានគ្នាស្រឡាញ់គ្នាលុយត្រូវតែប្រឹងរកស៊ីមនុស្សអត់លុយអត់បានទេត្រូវតែស្រឡាញ់វារកស៊ីដោយសមត្ថភាពប៉ុន្តែមនុស្សណាដែលរកអានគ្នាយកលុយមកបាំងមុខមិនបាច់រកអាននោណាដែលចាប់ផ្ដើមស្រឡាញ់គ្នាយកលុយមកដាក់ពីមុខមិនបាច់ស្រឡាញ់ទេផ្ដាច់មនោចេតនាស្វែងរកអ្នកណាណែដែលមានបេះដូងបរិសុទ្ធឲ្យគ្នាទៅវិញទៅមកដោយគ្មានការទៀមទាគ្រឿងខ្លែងទី2ប្រិយជំនិត Share វារនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបងប្អូនអានេះសនតារានិយាយនេះគឺសិតតែជាមេរៀនជីវិតដែរបងប្អូនហើយរឿងហ្នឹងអត់មានគិតថាជារឿងលេងសើចទេនៅក្នុងសង្គមពិភពលោកហ្នឹងជាពិសេសនៅប្រទេសកម្ពុជាបងប្អូនមិត្តភ័ក្ដិឆ្លោះគ្នាអត់ត្រូវគ្នាដោយសាររឿងលុយហ្នឹងដែរហើយនេះអត់បានដល់គ្រឿងខ្លែងទី3ទេចូលត្រឹមគ្រឿងខ្លែងទី2បាទណារឿងហេងសួរកំពុងតែល្បីសាំរ៉ៃស៊ីសិចសូមនិចសួរឲ្យដីទៅហ៊ុនម៉ាណែតដូចជាខ្ញុំចាំមិនច្បាស់អ្នកណាជួយកែម៉ានេះ4000ហិកតាចរុសុខបុកសាវីដេអូនោះឃើញល្បីខ្ចរខ្ចាយគេចែកចាយតតគ្នារឿងសិតតែរឿងហួសចិត្តមានតែខ្លះកោតទោសរឿងយកទ្រព្យសម្បត្តិជាតិចែកពុះចែកគ្នាលុកជាទ្រព្យសម្បត្តិរបស់ប្រជាជនទីអានប៉ុន្តែខ្ញុំគ្រាន់តែចង់សួរបងប្អូនតែចេះតើ400ហិកតាដែលហេងសួរមាននឹងឬក៏4000ហិកតាតុងវ៉ាដែលហេងសួរមាននឹងកើតចេញពីពោះម៉ែហេងសួរមែនបងប្អូនណាអាចចំនួននេះយើងត្រូវតែសួរពីព្រោះដីប្រទេសកម្ពុជាស្ទឹងប្រទេសកម្ពុជាសមុទ្រទន្លេភ្នំប្រទេសកម្ពុជាគឺជាសម្បត្តិធម្មជាតិមិនមែនកើតចេញពីពោះម៉ែហេងសួរទេមិនមែនកើតចេញពីពោះអ៊ូហេងសួរទេបើដីនឹងវាកើតចេញពីពោះម៉ែហេងសួរអានឹងចាំថាហេងសួរឲ្យអ្នកនេះឲ្យអ្នកនោះបើតែសួរថាមនុស្សយើងបានដីពីណាមកអញ្ចឹងហើយបានជាប្រទេសកម្ពុជាដោយក្រុមមលវិនេសណាតារាសុវណ្ណតារាគេថា
the country for sale កម្ពុជាដែនដីសម្រាប់លក់មិនគួរណាគេយកអំណាចធម្មតាបងប្អូនដឹងហើយអ្នកដែលនៅស្រុកសេរីនៅស្រុកថៃនៅស្រុកណាក៏ដោយគឺគេយកអំណាចទៅបំរើប្រជាជនកម្ពុជាមនុស្សយកអំណាចទៅពុះប្រទេសលក់អញ្ចឹងហើយបានជាមនុស្សត្រូវតែការពារអំណាចដើម្បីការពារណាលក់ប្រទេសបានទ្រព្យសម្បត្តិច្រើនពេកលុយអានឹងគេលុយទេអាចតែប្រើលុយអ្ហ៎តែខ្ញុំនិយាយមិនណាខ្ញុំមិនមានទៅបកស្រាយអីតែឃើញបងប្អូនយើងគេមានវីដេអូគេបកស្រាយគេតកោលទោសហើយប៉ុន្តែខ្ញុំគ្រាន់តែចង់សួរថាចាតើដីនឹងវាកើតចេញពីពុះម៉ែហេងសួរឬកើតចេញពីពុះអ៊ូហេងសួរដីនៅក្នុងប្រទេសកម្ពុជានឹងបានចេះតែមានដីដែលយកទៅចែកគេហ្នឹងមួយមួយទៀតនៅក្នុងហ៊ុនម៉ាណែតហ្នឹងអត់ផ្ទះនៅអត់បាយស៊ីអីហ៊ុនម៉ាណែតហ្នឹងអត់ដីនៅរាល់ថ្ងៃហ៊ុនម៉ាណែតនៅខ្ទមអ្នកតានៅជ្រោកតោងក្រោមស្ពានបានចេះតែយកដីឲ្យហ៊ុនម៉ាណែតហ្នឹងប្រជាជនដែលគ្នារកដីមកចំអាននៅបាននៅជុំវិញនៅតំបន់អង្គរទៅដេញចាក់ចងប្រអូសគ្នាបាត់រត់បង្រាស់បុកនៅរើផ្ទះបុកផ្ទះនៅប្រាមានឹងដេញគ្នាទៅនៅចង់កាច់ងាត់ញុករាំងស្ងួតក្តៅអត់ទឹកអត់អីអត់លឿងអត់សំបែងទេណាហើយខ្ញុំសួរទៅតើហ៊ុនម៉ាណែតអត់បាយស៊ីអីណាហ៊ុនម៉ាណែតរត់លុយចាប់ពាក់លុយគេហ្នឹងវាប្រហែលអត់មានលុយចាយហ្មងហ៊ុនម៉ាណែតហ្នឹងក្រលហាណាស់ទៅអីបានទៅយកដីទៅឲ្យហ៊ុនម៉ាណែតហើយដីហ្នឹងវាកើតចេញពីពោះម៉ែហេងសួរអីណាអានេះខ្ញុំគាត់ទៅសួរចឹងទេដើម្បីឲ្យបងប្អូនយើងចេះចោទសួរព្រោះចំណេះដឹងបណ្ដាសង្ហាជុំកកតានិងវិទ្យាសាស្ត្រទាំងអស់គឺកើតចេញពីសំណួរហើយប្រទេសកម្ពុជាវិនិច្ឆ័យហើយបើអ្នកកាន់អំណាចមិនទៅបម្រើជាតិទេយកអំណាចទៅពុះប្រទេសលោកអញ្ចឹងហើយបានជាមនុស្សនឹងលុយគ្នាហ្នឹងអាពុះប្រទេសលោកសិនលុយបានជាមនុស្សនឹងវាកាចសាហាវកັບសម្បត្តិគ្នាណាស់ណាដោយសារតែរឿងនឹងឯងសូកងឃុំខ្ញុំប្រៃចំណេះ